បាទពួកគាត់ឡាយពងលេងពងហាត់សមឡាយបាទអញ្ចឹងទៅថាអឺតើការចោតសួរបស់ខ្ញុំនោះគឺធ្វើគាត់ស្ទាក់ស្ទើរឬក៏យ៉ាងណានោះតោះចាំរីរីទស្សនានឹងតាមដានបន្តទៀតបាទសូមអរគុណ